សិនករណីយើងចង់សេរីឧទាហរណ៍ខាងដុតនេះឥឡូវនេះគេឲ្យវាដុតនៅសីតុណ្ហភាព25អង្សាអញ្ចឹងយកអត់ត្រូវយើងចង់បានហើយយើងចង់បាន37 3ឲ្យវាឬក៏37 2ឲ្យវាដុតអញ្ចឹងណាអញ្ចឹងខ្ញុំចុចបង្ហាញមួយខ្ញុំចុចមួយទៀតឲ្យជាប់វាលុបលុបផ្លែតចេះមានថាវាចូលក្នុងកម្មវិធីសេរីហើយចឹងយើងអាចសេរីបានព្រោះពីរហ្នឹងវាមានតួនាទីជាអ្នកសេរីឡើងចុះវិញណាយើងចុចមួយមួយវាឡើងមួយលេខបើយើងចុចជាប់វាឡើងលឿនមើលលេខវាឡើង27 28យើងចុចប្លែកចុចប្លែកកុំចុចជាប់យូរពេកព្រោះតែយូរវារត់រូទៅយើងមើលអត់ទាន់វាទៅឆ្ងាយពេកហ្នឹងហើយខ្ញុំចុចប្លែកចុចប្លែកណាចុចប្លែកប្លែកខ្ញុំរត់ប្លែកខ្ញុំប្លែករហូតដល់ក្បែរលេខយើងចង់បានព្រោះបើសិនចុចជាប់វាទៅរូទៅទៅឆ្ងាយហ្មងលើលើហាអញ្ចឹងខ្ញុំថយវិញមកតិចតិចមកនេះឥឡូវខ្ញុំ set កំណត់ឲ្យដុតហ្នឹងនៅ37.2ទុកចេះវា save ហើយវា save វាបង្ហាញស្ថានភាពជាក់ស្ដែងឥឡូវហ្នឹងណាអញ្ចឹងខ្ញុំមើលតើខ្ញុំ set ត្រូវអត់ខ្ញុំចុចឲ្យព្រួយហ្នឹងឡើងវិញនេះខ្ញុំកំណត់ដុតនៅ37.2ឥឡូវខ្ញុំមើលអាខាងខ្ញុំឲ្យវាផ្ដាច់របស់វាឥឡូវផ្ដាច់នៅ40អញ្ចឹងចង់សេរីវាយើងចុចមួយចឹងបង្ហាញ40ចឹងមកយើងចុចមួយម្ដងទៀតជាប់មកលុបលុបផ្លែតចេះវាចូលសេរីហើយអញ្ចឹងយើងចុចឡើងឬក៏ចុចចុះខ្ញុំចង់បានចុះអញ្ចឹងខ្ញុំចុចខាងព្រួយចុះវិញមកហើយយកមកត្រឹម37ប្រហែលយើងចង់បានមកណាចុចប្លែកប្លែកមកនេះ37 4 37 5ទុកវាចោលទៅនេះនេះអញ្ចឹងវាលោតផ្លឹបអញ្ចឹងគឺវា save ហើយអញ្ចឹងយើងចុចមើលយើងកំណត់ត្រូវអត់ដុត37 2ដាច់37 5